ែនាំជាសភារាអនុវត្តតាមប័ណ្ណបញ្ជាសម្ដេចតេជោហ៊ុនសែនចុះត្រួតពិនិត្យសកម្មភាពចាក់ដីរំលោភយកឆ្នេរសមុទ្រខេត្តព្រះសីហនុយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានឲ្យដឹងបាទកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2018ថាឯកឧត្តមអបនិយោជរដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់គឺអនុវត្តតាមប័ណ្ណបញ្ជារបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដែលជាប្រមុខរាជរដ្ឋាភិបាលបានចុះទៅត្រួតពិនិត្យសកម្មភាពចាក់ដីរំលោភចូលឆ្នេរសមុទ្រខ្មែរនៅចំណុចឆ្នេរប្រែកត្រែងភូមិ4ឃុំអូត្រេះស្រុកស្ទឹងហាវខេត្តព្រះសីហនុដើម្បីឲ្យការយកដីដែលចាក់បំពេញនឹងយកទៅវិញនិងរក្សាឆ្នេរនឹងទុកឲ្យមានសភាពដូចតាមមកវិញផងដែរបាទនៅក្នុងនោះផងដែរអៃដមថុងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងអាជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មការគ្រប់គ្រងឆ្នេរបានដឹងថាគណៈកម្មការគ្រប់គ្រងឆ្នេរដែលមានអបនិយោជរដ្ឋមន្ត្រីជាសុផារាជាប្រធានកំពុងតែពិនិត្យនឹងចាត់វិធានការចំពោះក្រុមហ៊ុនដែលបានចាក់ដីលុបឆ្នេរប្រែកត្រែងនៅក្នុងខេត្តព្រះសីហនុបាទអាដាមរដ្ឋមន្ត្រីបានបន្តថាក្រុមហ៊ុនដែលកំពុងតែអភិវឌ្ឍនៅតំបន់ឆ្នេរប្រែកត្រែងកំពុងតែបំពេញច្បាប់ពីការគ្រប់គ្រងឆ្នេរដែលចេញដោយរាជរដ្ឋាភិបាលនិងគណៈកម្មការគ្រប់គ្រងឆ្នេរដែលអនុញ្ញាតឲ្យគម្រោងអភិវឌ្ឍនៅតំបន់ឆ្នេរមានចម្ងាយយ៉ាងហោចណាស់ក៏100ម៉ែត្រឬក៏វែងជាងនេះបាទអាដាមជាសភារាជាប្រធានគណៈកម្មាធិការគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរបានថ្លែងប្រាប់អ្នកសារព័ត៌មានថាដោយអនុវត្តតាមប័ណ្ណបញ្ជារបស់សម្ដេចនាយកហ៊ុនសែនដែលជាប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាគឺត្រូវផ្អាកសកម្មភាពចាក់អាចដីចូលរំលោភឆ្នេរសមុទ្រត្រូវយកអាចដីដែលចាក់រួចហើយត្រឡប់ទៅវិញបាទហើយអភិបាលខេត្តព្រះសីហនុបាននិយាយថាក្រុមហ៊ុនដែលចាក់ដីនឹងគឺរហូតធ្វើឲ្យមានការផ្ទុះរិះគន់ពីសំណាក់ប្រជាពលរដ្ឋមិនឲ្យក្រុមហ៊ុនចិនទេគោលពលគឺក្រុមហ៊ុនអភិវឌ្ឍខ្មែររបស់លោកស្រីជឹងសុភីបហៅជាភូបាទប៉ុន្តែមន្ត្រីនៅសាលាខេត្តបានអះអាងថាថ្ងៃទី18ខែកញ្ញាឆ្នាំ2018នឹងលោកយុនមីនដែលជាអភិបាលនៃគណៈអភិបាលខេត្តបានអញ្ជើញទៅចូលរួមកម្មវិធីជាផ្លូវការនៅប្រទេសចិនជាច្រើនថ្ងៃមកហើយបាទអញ្ចឹងគឺជាភូបាទជាអ្នកដែលធ្វើការចាក់ទន្ទ្រានជោគឆ្នេរសមុទ្រមកធ្វើជាកម្មសិទ្ធិបាទជាភូរួចចាស់ហើយហ្នឹងហើយបាទគាត់មានលុយច្រើនគាត់អត់សូវធ្វើទឹកខិនគាត់អត់សូវធ្វើបុណ្យផ្កាកសាងនៅសាលារៀនទី8អីទេបាទគាត់គិតតែពីរឿងលូបលន់បន្ថែមទៀតនៅមិននៅទៅចាក់យកឆ្នេរចាក់ដីយកឆ្នេរមកធ្វើជាកម្មសិទ្ធិបាទអញ្ចឹងដាច់ខាតជាភូត្រូវតែកាយដីនឹងយកទៅវិញបាទកាយដីយកទៅដាក់ផ្ទះជាភូវិញក៏បានដែរកាយយកទៅវិញហើយធ្វើយ៉ាងណាឲ្យសុភ័ណភាពនៅទីនេះគឺថាល្អប្រសើរដូចដើមវិញបាទហើយមើលចុះរូបភាពទស្សនិកជនបានឃើញហើយទឹកសមុទ្រនឹងគឺល្អស្ទឹងតែមកខាងសមុទ្រហើយដោយសារតែជីភូចាក់ដីយករបស់រដ្ឋយីសម្បើមដៃមែនតែម្ដងហើយមន្ត្រីនៅក្នុងខេត្តណាចុះហេតុអីបានជាបណ្ដែតបណ្ដោយឲ្យចាក់ស្ទើរតែពេញឆ្នេរទៅហើយ
ត្រង់ចំណុចនេះគួរតែពិចារណាផងបាទខ្លួនជាមន្ត្រីមានសមត្ថកិច្ចនៅក្នុងមូលដ្ឋាននេះបរិសិនបើសកម្មភាពអ្វីដែលមិនប្រសើរត្រូវតែបង្អាក់សកម្មភាពភ្លាមបាទបើសិនជាធ្វើការជូនតំណែងឲ្យគេមិនព្រមឈប់មានសិទ្ធិក្នុងការប្រើប្រាស់នៅកម្លាំងដើម្បីធ្វើការហាមឃាត់បាទហើយសូមចំណាត់ការឯណាផ្សេងផ្សេងទៀតពីមន្ត្រីថ្នាក់ជាតិក៏ប៉ុន្តែសម្រាប់មន្ត្រីយើងនាពេលបច្ចុប្បន្ននេះមន្ត្រីថ្នាក់ក្រោមដូចជាស្ពឹកស្រពន់មិនអើពើនៅក្នុងការដោះស្រាយឬក៏មានចូលរួមធ្វើការទប់ស្កាត់បញ្ហាទេជាទូទៅមានបញ្ហាចាប់ផ្ដើមរត់ទាំងស្រាតផងទៅមន្ត្រីថ្នាក់ជាតិថាបែបនេះបែបនោះរាយការណ៍អីចឹងទៅណារាយការណ៍បែបនេះបែបនោះរឿងនៅក្នុងមូលដ្ឋានរបស់ខ្លួនទៅប្រាប់ដល់មន្ត្រីថ្នាក់ជាតិដែលជាក្បាលម៉ាស៊ីនជាអ្នកយុទ្ធសាស្ត្រនោះទៅវិញអញ្ចឹងពេលខ្លះទៅគឺមេត្តាពិចារណាដែរអំពីសកម្មភាពការងាររបស់ខ្លួនបាទខ្លួនមានសិទ្ធិគ្រប់គ្រាន់តើបាទខ្លួនមានសិទ្ធិក្នុងការសុំការបាទអាចនិយាយបានថាណែនាំឬក៏បញ្យលពីថ្នាក់ជាតិបន្ថែមទៀតបើសិនជាដោះស្រាយទៅវាមានជួបនៅឧបសគ្គប៉ុន្តែជាទូទៅក្រៅអំពីប្រមុខរាជរដ្ឋាភិបាលដាក់ផែនការមកគឺមិនសូវអនុវត្តពេលខ្លះអនុវត្តទៅជួបមានបញ្ហាមិនព្យាយាមប្រើខួរក្បាលដោះស្រាយទេបែរជាបាទទៅរត់រកជំនួយទៅវិញពេលខ្លះទៅគួរឲ្យប្រហែលដែរហើយជឿជាក់ថាចង្វាយខេត្តមួយមួយមានទីប្រឹក្សាមានជំនួយការនឹងរាប់សិបអ្នកចុះហេតុអីមិនក៏ទៅជាអញ្ចឹងទៅវិញបាទគាត់នៅរឿងប្រព័ន្ធហ្នឹងដោះស្រាយមិនកើតប្រហែលដែរពេលខ្លះទៅបាទហើយចុះបើសិនជាស្ថាប័នធំៗដោះស្រាយមិនកើតហើយជួយយ៉ាងដូចជាថ្នាក់ជាតិឯដោះស្រាយមិនកើតសួរថាតើបើប្រជាពលរដ្ឋដែលលោកជាអ្នកតូចតាចរងការបំពានហ្នឹងយ៉ាងម៉េចទៅវិញណាអញ្ចឹងចំណុចទាំងអស់នេះគួរធ្វើការត្រិះរិះគួរធ្វើការពិចារណាឡើងវិញបាទអរគុណអ្នកទូរទស្សនិកជនជាទីមេត្រីពីកម្មវិធីរបស់ជាងសូមអនុញ្ញាតសម្រាប់បន្តិចសិនហើយ